ជ្រុះគ្នានៅក្នុង social media បានអីមកវិញខ្លះអ្វីដែលខ្ញុំចង់និយាយហ្នឹងឧទាហរណ៍ដូចថាអ្នកមានរឿងជាមួយពីណាគេនៅខាងក្រៅបន្ទាប់មកម្នាក់ហ្នឹងអាចចង់ឈ្លោះមួយអ្នកមួយទល់មួយគេបានតែធ្វើរបៀបដូចថាបើហៅ status ឌៀមដាមអ្នកឯងនៅក្នុង social media ដើម្បីចង់ឲ្យអ្នកឯងហ្នឹងទៅល្មោះដើម្បីឈ្លោះគ្នាមួយគេនៅក្នុង social media ឲ្យគេមើលមកគឺចេញមករបៀបថា oh I'm cool so y'all okay ដបងណាអ្នកគាត់ថាវាលយហើយអ្នកគាត់ថាអ្នកឈ្នះហើយប៉ុន្តែយាយចាំអត់មានពីណាគេដឹងសាច់រឿងឯង because it's always two sides of story មានពីណាដឹងខាងពីណាប្រកបហើយក៏មិនអាចស្ដាប់មកខាងអត់មកខាងដែរហើយមួយទៀតនោះមានរឿងអីនិយាយគ្នាមកមានរឿងអីនិយាយគ្នាហើយហើយមកព្រោះអីវា so away they not to refer ទៅវិញ don't give a fuck about them just don't because they ain't paying your internet ព្រោះអ្នកទាំងនោះគេអត់បញ្ចូលការទូរស័ព្ទឲ្យយើងដើម្បីដើរលុយយើងប្រើអ៊ីនធឺណិតទេដល់អញ្ចឹងDo I have to give a fuck about you? Do I have to give a fuck about every post that you posted? Unfollow the fuck out of them. Or block them. Or unfriend them. Or delete it. Or report it. Make them disappear. Make peace with yourself. Eat pizza. And dick.